បាទលោកលោកស្រីស្ដាប់ជាទីមេត្រីដែលឡាយនៅខេត្តរតនគិរីឯនោះវិញអ្នកភូមិជនជាតិដើមភាគតិចក្រឹងជិត100នាក់មកពីស្រុកអូជុំនិងតំណាងសហគមន៍មកពីបណ្ដាស្រុកមួយចំនួនទៀតក្នុងខេត្តរតនគិរីបានមកប្រមូលផ្ដុំគ្នាធ្វើបាតកម្មលើកបដាស្រែកតវ៉ានៅមុខសាលាដំបងខេត្តនេះដើម្បីទាមទារឲ្យតុលាការដោះលែងប្រធានសហគមន៍ពួកគេចេញពីពន្ធនាគារដោយគ្មានលក្ខខណ្ឌនៅព្រឹកថ្ងៃទី17ខែមីនាបាទលោករដ្ឋាភិបាលរាយការណ៍ព័ត៌មាននេះដោយមានសម្លេងតវ៉ាដូចតទៅអញ្ញូសកណែរអញ្ញូសកណែរបងយងខាងលើអោចាញ់ទៅគុំឃៀងខាងលើអញ្ញូសកុំអោបាក់ការតវ៉ានេះធ្វើឡើងបន្ទាប់ពីប៉ូលីសស្រុកអូជុំបានចាប់ខ្លួនប្រធានសហគមន៍លោកខាងលើកាលពីថ្ងៃទី13ខែមីនាហើយតុលាការបានឃុំខ្លួនប្រធានសហគមន៍នេះនៅពន្ធនាគារក្នុងបទចោទថាប្រធានសហគមន៍បានបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃអ្នកតវ៉ាជាច្រើននិយាយថាពួកគេនឹងមិនបញ្ឈប់ការទាមទារទេប្រសិនតុលាការមិនដោះលែងប្រធានសហគមន៍មកវិញអ្នកតវ៉ាអះអាងថាពួកគាត់ទាំងអស់គ្នាគឺជាអ្នកដុតកំណោឈើនិងរោងប្រាក់សម្ពុតកស៊ូរបស់អ្នកចំនួនឈ្មោះលីសុកងឹមដែលបានមកសង់នៅក្នុងព្រៃសហគមន៍ហើយប្រព្រឹត្តកម្មករកាប់រៀនព្រៃយកដីលក្ខណៈយើងបដកម្មដុតកដាមិនមែនខាងលើអ្នកបញ្ជាទេជាប្រយោគជាប្រយោគអំពីឯកភាពទាំងអស់គ្នាជាប្រយោគជួយជ្រោមជ្រែងបានពួកខ្ញុំទៅបដកម្មនឹងចឹងទៅនៅក្នុងការតវ៉ានោះមិនឃើញមានមន្ត្រីតុលាការណាម្នាក់ចេញមុខដោះស្រាយការទាមទាររបស់អ្នកភូមិនោះទេចំណែកស្វារបងសាលាដំបងត្រូវបានបិទហើយប៉ូលីសត្រូវបានដាក់ឲ្យមកឃ្លាំមើលនៅកន្លែងតវ៉ាខ្លាចមានអំពើហិង្សាពីប្រជាពលរដ្ឋចំណែកអ្នកតវ៉ាម្នាក់ទៀតនិយាយថាដីធ្លីសហគមន៍ត្រូវគេរំលោភមិនឃើញមានអាជ្ញាធរណាជួយដោះស្រាយនោះទេផ្ទុយទៅវិញអ្នករំលោភដីសហគមន៍បានប្រាស្រ័យប្រព័ន្ធតុលាការរឹបអូសដីប្រជាពលរដ្ឋហើយចាប់ខ្លួនប្រធានសហគមន៍ដើម្បីគំរាមស្មារតីកុំឲ្យប្រជាពលរដ្ឋតវ៉ាការពារដីពួកគាត់ពេលសុខភាពនឹងដឹកកម្មករ20នាក់តដាក់នៅកន្លែងព្រៃសហគមន៍របស់ខ្ញុំចាប់បំផ្លាញ5តា6តាបាត់ហើយឥឡូវនៅកាត់កាត់ដររហូតទោះជាយ៉ាងនេះក្តីប្រធានតុលាការខេត្តរតនគិរីលោកសុខឡាមានប្រសាសន៍បញ្ជាក់ពីករណីនេះតាមទូរស័ព្ទថាតុលាការមិនអាចដោះស្រាយការទាមទាររបស់សហគមន៍ដោយការប្រមូលផ្ដុំគ្នាបែបនេះបានឡើយក៏សូមបោះលែងនោះអានឹងគាត់មកទាំងវងទាំងវត្តធ្វើយើងក៏វាអត់មានច្បាប់ណាឲ្យធ្វើអញ្ចឹងគាត់ចង់បោះលែងអីយ៉ាងទៅគាត់ក៏ដាក់ព័ត៌មានទៅវិណាមួយក៏ដាក់ពាក្យដើម្បីដោះសុំណាមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សសមាគមអាត់ហុកខេត្តរតនគិរីលោកឆៃធីក៏សម្គាល់ថាអ្នកតវ៉ាប្រព្រឹត្តរូបភាពតស៊ូមតិស្រែកទាមទារឲ្យតុលាការដោះលែងប្រធានសហគមន៍ពួកគេមកវិញហើយមិនបានប្រើអំពើហិង្សាអ្វីនោះទេលោកបន្តថាមន្ត្រីតុលាការគួរយកចិត្តទុកដាក់បញ្ហាកើតមានចំពោះប្រជាពលរដ្ឋជនជាតិដើមភាគតិចនេះជាតកុំប្រឹកមៃគាត់លោកចូលបិទមាត់ទ្វារតុលាការសន្តិយើងឃើញថាមន្ត្រីតុលាការហាក់បីដូចធ្វើបង្ហើយកន្តើយដល់ទៅមលឺហាក់បីដូចមិនមានអ្នកធ្វើបកកាន់នៅមុខតុលាការអញ្ចឹងនេះជាការមិនយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់ប្រជាពលរដ្ឋរបាយការណ៍អង្គការរបស់មន្ត្រីអាត់ហុកខេត្តរតនគិរីដឹងថាកាលពីឆ្នាំ2007អ្នកភូមិម៉ាស់បានព្រមព្រៀងប្រគល់ដី400ហិកតាទៅឲ្យក្រមយោធាខេត្តដើម្បីអភិវឌ្ឍដំណាំកៅស៊ូក៏ប៉ុន្តែអ្នកភូមិដាក់លក្ខខណ្ឌឲ្យក្រមយោធាផ្ដល់ប្រាក់ 20,000 ដុល្លារនិងសាងសង់សាលារៀនផ្លូវថ្នល់ជូនប្រជាពលរដ្ឋវិញករណីនេះក្រមយោធាមិនបានអនុវត្តតាមលក្ខខណ្ឌនេះទេថែមទាំងបានប្រគល់ដីនោះទៅឲ្យអ្នកជំនួញរស់នៅក្រុងបានលុងគឺលោកសេងពិសិដ្ឋដែលមានភាគហ៊ុនជាមួយអ្នកស្រីលីសុកងឹមទើបប្រជាពលរដ្ឋទាមទារឲ្យអ្នកជំនួញទាំងពីរបំពេញលក្ខខណ្ឌដែលយោធាបានព្រមព្រៀងជាមួយប្រជាពលរដ្ឋក៏ប៉ុន្តែអ្នកជំនួញទាំងពីរមិនបានបំពេញលក្ខខណ្ឌនោះជូនសហគមន៍ហើយថែមទាំងបន្តជួលកម្មករកាប់រៀនយកដីសហគមន៍រហូតបច្ចុប្បន្នយ៉ាងនេះក្តីរហូតមកទល់នឹងរសៀលថ្ងៃដដែលភរិយាជនជាប់ចោតអ្នកស្រីជូចឆាជឺបានស្រែកប្រហោយមអង្វរសូមឲ្យតុលាការដោះលែងប្តីអ្នកស្រីឲ្យមានសេរីភាពប៉ុន្តែស្ពីរបងតុលាការនៅតែបិទ
ខ្ញុំសំណើលែងទៅប្តីខ្ញុំមិនចេះនិយាយក្មេងដល់ឡែងប្តីខ្ញុំទៅអត់មានមនុស្សធ្វើការឲ្យខ្ញុំអង្គុយមួយនេះខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី